ខ្ញុំសូមលើកយកសង្ខេបចំណុចសំខាន់សំខាន់ដែលតទៅនឹងទួនាទីរបស់ស្វាមីដែលត្រូវធ្វើចំពោះភរិយាមានន័យថាសិទ្ធិទាមទាររបស់ប្រពន្ធដែលប្តីត្រូវបំពេញចឹងយើងឃើញថាអ្វីដែលសំខាន់បំផុតក្រោយពីរៀបការហើយគឺស្ត្រីភេទនៅក្នុងសាសនាអ៊ីស្លាមត្រូវបានលើកតម្កើងមានន័យថាកាលនៅម្នាក់ឯងឋិតនៅក្រោមបន្ទុករបស់ពុកម្តាយជាអ្នកមើលការខុសត្រូវប៉ុន្តែពេលដែលមានប្តីគឺប្តីត្រូវតែជាអ្នកទទួលខុសត្រូវអញ្ចឹងការទទួលខុសត្រូវសំខាន់បំផុតគឺរឿងតាក់ទងនឹងបញ្ហាត្រកណាលុយកាក់ដែលជាការចំណាយប្រចាំថ្ងៃអញ្ចឹងនេះគឺជាអ្វីដែលបន្ទុករបស់បុរសអញ្ចឹងបានសាសនាអ៊ីស្លាមយើងឃើញតាមប្រសាសន៍របស់ជាករីរបស់អល់ឡោះលោកបានមានប្រសាសន៍ថាយាម៉ាសរសាបាមិនស្តតអមីនគុមុលបាហ្វលយតាហ្សាវ៉ៃមានន័យថាឲ្យយុវជនទាំងឡាយបុគ្គលណាដែលមានលទ្ធភាពចូលឲ្យគេរៀបការចោះពាក្យថាលទ្ធភាពកន្លែងនេះគឺលទ្ធភាពចិញ្ចឹមប្រពន្ធរបស់ខ្លួនលទ្ធភាពដែលថារលុយរកដើម្បីមើលការខុសត្រូវទៅលើគ្រួសាររបស់ខ្លួននេះជាលទ្ធភាពហើយលទ្ធភាពមួយទៀតគឺលទ្ធភាពសុខភាពរបស់ខ្លួនអញ្ចឹងមានន័យថាផ្ដើមចេញពីការលើកឡើងរបស់ជាករីនេះវាជាបន្ទុករបស់ប្តីដែលត្រូវមើលការខុសត្រូវអញ្ចឹងសំខាន់ណាស់ចំពោះបញ្ហានេះពីព្រោះប្រពន្ធដែលជាស្ត្រីដែលជាប្រពន្ធនេះពេលដែលគាត់មានប្តីគឺគាត់មិនអាចធ្វើដំណើរទៅរកស៊ីរកអីដោយថាធ្វើការធ្វើអីងាយស្រួលដូចអ្វីដែលគាត់ការគាត់នៅម្នាក់ឯងទេឬនៅក្រៅបន្ទុករបស់ពុករបស់គាត់ទេដោយអ្វីដែលលោកឧស្សាហ៍ស្មាត់មកលើកឡើងថាមុននឹងទៅណាគឺសូមអ៊ីសិនពីប្តីសូមការអនុញ្ញាតសូមអីចឹងទៅអញ្ចឹងពុរដោយសារអីដោយសារវាមានដៃគូហើយអញ្ចឹងក្នុងចំណុចនេះគឺសាសនាអ៊ីស្លាមបានលើកតម្កើងស្ត្រីត្រង់ថាប្តីបុរសគឺត្រូវតែទទួលបន្ទុកខាងជីវភាពអញ្ចឹងចំណុចនេះយើងគួរតែរំលឹកឲ្យបានច្រើនបន្តិចត្រង់ថាយើងសង្កេតឃើញជាក់ស្ដែងថាមានគ្រួសារមួយចំនួនមានការប្រឹងប្រល់ចង់ចេះតែលើកពីបន្ទុករបស់គាត់ពេលដែលគាត់មានគ្រួសាររបស់គាត់អត់មើលអត់យកចិត្តទុកដាក់រឿងជីវភាពសម្រាប់គាត់ទេមានន័យថាឲ្យហូបឲ្យចុកអត់គ្រប់គ្រាន់ទេហើយជាការប្រឡែងមានន័យថាបីដូចជាមិនយកចិត្តទុកដាក់ក្នុងពេលដែលស្រឡាញ់ក្នុងពេលដែលផ្ចង់ផ្ដើមក្នុងការយកគ្នាជាគ្រួសារអ្វីទទួលខុសត្រូវទាំងអស់ប៉ុន្តែក្រោយពីរៀបការហើយអ្វីហាក់បីដូចជាមិនបានដូចការសន្យាអញ្ចឹងនេះគឺជាកំហុសដែលកើតឡើងសម្រាប់បុគ្គលដែលធ្វើដូចនេះយើងមើលអ្វីដែលជាការកើតឡើងនៅសម័យនបីយើងមូហាម៉ាត់ទូនសូសាឡាំគឺមានស្ត្រីម្នាក់ដែលឈ្មោះហិនប៊ីនទីអ៊ុតបាហ្នឹងជាប្រពន្ធរបស់អាប៊ូសូហ្វយ៉ានអញ្ចឹងប្រពន្ធរបស់អាប៊ូសូហ្វយ៉ាននេះអ្នកស្រីហិននេះគាត់បានទៅប្តឹងនបីយើងហាក់ថាគេថាប្រើពាក្យថាប្តឹងចោះប្តឹងនបីយើងមូហាម៉ាត់សូសាឡាំអំពីគ្រួសាររបស់គាត់ឲ្យលុយឲ្យគាត់ចាយអត់គ្រប់ទេទាំងរូបគាត់និងកូនរបស់គាត់អញ្ចឹងគាត់បានរំលឹកប្រាប់នប៊ីយើងមូហាម៉ាត់សាសឡាមថាគាត់ក៏បានយកលុយប្តីរបស់គាត់មានន័យថាមិនយកឲ្យដឹងឯងលបយកលុយប្តីរបស់គាត់ឲ្យប្តីរបស់គាត់ដឹងទេអញ្ចឹងគាត់បានសួរសំណួរនេះទៅកាន់នប៊ីថាតើគាត់មានបាបកម្មដែរឬក៏អត់ពេលនោះយើងឃើញថាព្យាករីរបស់អល់ឡោះបានរំលឹកអំពីលក្ខណៈច្បាប់សម្រាប់ប្តីប្រភេទនេះថាkuzi min malihi bil ma'ruf ma yakfiki wa yakfi baniki ចឹងហើយនេះមានបញ្ជាក់នៅក្នុងគីតាបូខារីរបស់មូស្លីមមានន័យថាសូមអ្នកស្រីយកចោះលុយរបស់គាត់ហ្នឹងប៉ុន្តែយកមកសំរុំសម្រាប់មកគ្រប់គ្រាន់ទៅលើខ្លួនឯងសម្រាប់ខ្លួនឯងអ្នកស្រីហើយនឹងកូនរបស់អ្នកស្រីអញ្ចឹងមានន័យថាប្រសិនបើបរិះជាប្តីហ្នឹងផ្គត់ផ្គង់គ្រប់គ្រាន់វិញទ្រង់ដែលប្រពន្ធធ្វើដូចនេះចាត់ទុកជាការបំពេញហើយប៉ុន្តែដោយសារកំហុសរបស់ប្តីមិនគ្រប់គ្រងប្រពន្ធឲ្យបានត្រឹមត្រូវក្នុងពេលដែលគាត់មានលុយមានកាក់ដែរហើយបែរទៅជាប្រពន្ធយកតាមរូបភាពនេះត្រូវតាមច្បាប់អនុញ្ញាតទៅវិញ
អញ្ចឹងចំណុចនេះគឺបង្ហាញប្រាប់ថាការផ្គត់ផ្គង់ប្រពន្ធនេះហើយនឹងកូនចៅនេះសម្រាប់ទូនាទីរបស់ប្តីគឺសំខាន់ណាស់សំខាន់ណាស់មិនអាចប្រឡែងបានទេហើយយើងក៏ធ្លាប់ឮមានការលើកឡើងផងដែរថាបរិះពេលខ្លះក៏ទៀមទាយកសិទ្ធិរបស់គាត់ដែលគាត់ត្រូវបំពេញនេះបែរទៅជាត្រឡប់មានន័យថាបើសិនជាប្រពន្ធតវ៉ាខ្លាំងមានតែបែកគ្នាវាទៅជាហេតុផលអញ្ចឹងនេះគឺជាកំហុសមានន័យថាយើងមិនមែនកាន់ជើងមនុស្សប្រុសឬក៏យើងមិនមែនកាន់ជើងមនុស្សស្រីទេយើងមានម្ដាយក៏ស្ត្រីមានឪពុកក៏បរោះដូចគ្នាដែរក៏ប៉ុន្តែអ្វីដែលជាធាតុពិតនៅក្នុងសាសនាអ៊ីស្លាមគឺមិនត្រូវយកដំណោះស្រាយនេះទេព្រោះដំណោះស្រាយនេះជាដំណោះស្រាយតល់ច្រកមួយតែធាតុពិតគឺយើងជាអ្នកទូខុសត្រូវកាលណាយើងទូខុសត្រូវយើងត្រូវដោះស្រាយទូខុសត្រូវអញ្ចឹងជាធម្មតាយើងជឿជាក់ទាំងអស់គ្នាថាចិត្តជាស្ត្រីជាប្រពន្ធនេះស្រឡាញ់ប្តីណាទោះបីជាថាអមថាប្រិយអត់លទ្ធភាពមែនឬក៏លទ្ធភាពមានដែរប៉ុន្តែមានមិនគ្រប់គ្រាន់ក៏គាត់អនុគ្រោះដែរមិនមែនមានន័យថាត្រូវតែទៀមទាទេបើមនុស្សអត់ទៅហើយក៏ប៉ុន្តែសំខាន់ទទួលខុសត្រូវឬក៏អត់អ្នកខ្លះអត់ក៏ទទួលខុសត្រូវអត់ទទួលខុសត្រូវនេះហើយជាមូលហេតុអញ្ចឹងសាសនាអ៊ីស្លាមត្រូវមើលអ្វីដែលនៅវិយើងបានណែនាំទៅលើស្ត្រីហិនប៊ីនទីអ៊ុតបានេះគឺជាសារៈសំខាន់ណាស់ថាឲ្យយកទៅហើយឲ្យមានទោសទេអញ្ចឹងមានន័យថាការទទួលខុសត្រូវឬរឿងណាលុយកាក់ឬក៏រឿងការគ្រប់គ្រងទ្រព្យសម្បត្តិសម្លៀកបំពាក់ផ្ទះសម្បែងអ្វីអ្វីទាំងអស់នេះគឺជារឿងមួយដែលបន្ទុកទៅលើបរិះចាំបាច់ត្រូវតែយកចិត្តទុកដាក់យើងមើលនៅពីយើងមូហាម៉ាត់សាឡាមក៏បានរំលឹកផងដែរអំពីតួនាទីរបស់បរិះដែលជាប្តីត្រូវធ្វើចំពោះប្រពន្ធនៅក្នុងប្រសាសន៍របស់លោកមួយថាហ្វតកុលឡោះហ្វិននិសាហ្វអ៊ីននហ៊ុមហ្វអ៊ីននគុមអខាត់ទុមូហ៊ុនណាប៊ីអាម៉ានតិលឡាواستحللتم بفروجهن بكلمات الله ولكم عليهن ألا يوطئن فروشكم أحد تقرحونه فإن فعلن ذلك فضربوهن ضربا غير مبرج នៅពីបានមកចែកថាចូលពួកអ្នកសំដៅទៅលើបរោះជាប្តីចូលអ្នកខ្លាចអល់ឡោះជាម្ចាស់ក្នុងរឿងរបស់ស្ត្រីភេទពីព្រោះពួកអ្នកទាំងអស់គ្នាទទួលយកនាងនេះមានរៀបការស្របច្បាប់នេះតាំងពីការស្ដីដណ្ដឹងរហូតដល់ជ្រើសរើសពូជពងតកូលល្អពេញចិត្តហើយនេះបិអាម៉ានតិលះដោយការបញ្ញារបស់អល់ឡោះជាម្ចាស់អញ្ចឹងមានន័យថាបិអាម៉ានតិលះនេះគឺជាបញ្ញាដែលអល់ឡោះជាម្ចាស់ដាក់បន្ទុកទៅលើប្តីដែលត្រូវតែយកចិត្តទុកដាក់ហើយវ៉ាស្តាហ្លលទុំហ្វូរូយ៉ាហ៊ុនណាប៊ីកាលីម៉ាតិលះហើយពួកអ្នកទាំងអស់គ្នាទទួលបាននូវហាឡលមានន័យថាអនុញ្ញាតទៅលើរូបរាងកាយរបស់នាងដោយពាក្យរបស់អល់ឡោះមានន័យថាពាក្យដែលយើងទទួលនីកាស្របច្បាប់ពាក្យអីហ្នឹងអាហ្នឹងហើយដែលធ្វើឲ្យស្ត្រីម្នាក់ដែលអ្នកដតីសុទ្ធសាធហើយបែរទៅជាហាឡលសំណាក់សម្រាប់អ្នកមានអ្នកអនុញ្ញាតរហូតដល់អ្នករួមសង្វាសរួមអីពួកខ្លាចជាប្រៃប្រពន្ធអញ្ចឹងទាំងអស់នេះសំខាន់ណាស់អញ្ចឹងអ្នកត្រូវត្រែយកចិត្តទុកដាក់ហើយទីខាងចុងមកទៀតនេះគឺដោយអ្វីដែលឧស្ម៉ានបានលើកឡើងអញ្ចឹងយើងមិនបាច់បន្តទៀតទេអញ្ចឹងចំណុចនេះចង់និយាយថារឿងស្ត្រីភេទនេះគឺបរិះត្រូវតែទទួលខុសត្រូវក្នុងនាមជាប្តីមិនអាចបណ្ដោយបណ្ដៃបណ្ដោយឬក៏មិនយកចិត្តទុកដាក់បានទេព្រោះបើមិនអញ្ចឹងទេគឺមានបញ្ហាទូសាធ្ងន់ណាស់ណាទូសាធ្ងន់ណាស់មិនអាចថាស្រាលបានទេហើយសំខាន់មួយទៀតមានន័យថាតួនាទីសំខាន់មួយទៀតក្រៅពីទ្រព្យសម្បត្តិយើងឃើញថាតួនាទីដែលធ្វើឲ្យគ្រួសាររស់នៅដោយមានសុភមង្គលនេះគឺជាតួនាទីប្តីជាអ្នកដឹកមុខមានន័យថាប្តីជាអ្នកដែលនាំរឿងសុភមង្គលចូលគ្រួសារត្រូវតែជាហៅថាចាត់ទុកថាជាមេហ្មងណាខាងបរិះជាប្រៃនេះត្រូវតែដឹកនាំមុខទាំងអស់គ្រប់ច្រកល្អអញ្ចឹងមានន័យថាការរស់នៅធ្វើម៉េចឲ្យសុភមង្គលកើតមាននៅក្នុងក្រុមគ្រួសារនេះក៏ផ្ដើមចេញពីប្តីសំខាន់ជាងគេបំផុតផងដែរអញ្ចឹងមានន័យថាប្តីគឺជាអ្នកដើរទទួលនីតិសំខាន់ក្នុងបញ្ហារឿងសុភមង្គលនេះដោយអ្វីដែលអល់ឡោះបានរំលឹកថាវ៉ាអាសយរូហ៊ុនណាប៊ីលម៉ារូហ្វ
ចូលពួកអ្នកទាំងអស់គ្នារួមរស់នៅជាមួយគ្រួសាររបស់អ្នកឲ្យទៅតាមឲ្យសំរុំពាក្យថាសំរុំកន្លែងនេះគឺសំរុំទាំងកាយវិការសំរុំទាំងពាក្យសម្ដីសំរុំទាំងការរស់នៅអានេះយើងមិនបាញ់និយាយដល់អ្នកដែលមានប្រពន្ធចាប់ពី2អ្នកឡើងទេទៅកាបែងចែកយ៉ាងម៉េចយ៉ាងម៉េចណាយើងនិយាយតែម្នាក់បានហើយអញ្ចឹងសំរុំកន្លែងនេះគឺសំរុំគ្រប់ច្រកលហោទាំងអស់ដោយអ្វីដែលលោកស្តាប់ឧស្ម៉ានបានលើកឡើងអំពីមិញហ្នឹងគឺសំយ៉ាងហើយនៅពីយើងក៏បានបញ្ជាក់ថាខ័យរុគមខ័យរុគមលិអះលិគមវ៉ានាខ័យរុគមលិអះលីមានន័យថាជាការប្រសើរសម្រាប់ពួកអ្នកបំផុតនោះគឺអ្នកទៅធ្វើល្អចំពោះគ្រួសាររបស់អ្នកដោយឡែកសម្រាប់លោកខ្ញុំខ្ញុំធ្វើល្អចំពោះគ្រួសាររបស់ខ្ញុំអញ្ចឹងអល់ឡោះនប៊ីបានណែនាំទៅលើបារោះទាំងអស់ជាប្តីឲ្យធ្វើល្អចំពោះគ្រួសាររបស់ខ្លួនហើយសម្រាប់គាត់ក៏ថាខ្ញុំក៏ត្រូវធ្វើល្អចំពោះគ្រួសាររបស់ខ្ញុំដែរអញ្ចឹងនេះហើយគឺជារូបភាពដែលត្រូវទាញយកនៅសុភមង្គលដែលជាទួលនទីរបស់បារោះត្រូវបំពេញសម្រាប់ស្ត្រីភេទនប៊ីយើងក៏បានរំលឹកសម្រាប់បារោះគ្រប់រូបថានៅក្នុងប្រសាសន៍របស់លោកមួយថាតកតងនឹងបញ្ហាថាស្ត្រីភេទនេះគឺធាតដើមនៃស្ត្រីភេទនេះយើងដឹងហើយគឺអល់ឡោះជាម្ចាស់បង្កើតពីឆ្អឹងជំនីមីហាវ៉ានេះគឺអល់ឡោះបង្កើតពីឆ្អឹងជំនីនប៊ីអាដាមអញ្ចឹងបាននៅក្នុងប្រសាសន៍របស់នប៊ីមួយថាអ៊ីស្តូស៊ូប៊ីនីសាចូលពួកអ្នកណាស៊ីហាត់ឬក៏ផ្ដែផ្ដាំគ្នារឿងស្ត្រីភេទនេះខៃរ៉រឿងល្អមានតែផ្ដែផ្ដាំគ្នារំលឹកគ្នាឲ្យធ្វើល្អចំពោះស្ត្រីធ្វើយ៉ាងម៉េចឲ្យបានប្រសើរសម្រាប់ស្ត្រីភេទពីព្រោះអី for inna hunna khuliqna min dila ពួកដោយសារតែស្ត្រីភេទនេះធាតដើមរបស់វាគឺអល់ឡោះបង្កើតពីឆ្អឹងជំនីហ្វឥនវ៉ាអ៊ីនអវយសៃអ៊ីនហ្វីលឌីលអាឡាហូហើយចំណុចដែលកោងបំផុតនៃឆ្អឹងជំនីគឺអាខាងចុងវានឹងឯងខណៈវាកោងជាងគេបំផុតហ្វឥនザハបតទូគីមូហូវកសរតហូមានន័យថាកសរតហូប្រសិនបើអ្នកឯងទៅដើម្បីឃើញកោងឲ្យទៅដល់ពុតតម្រង់ភ្លាមហាក់បីដូចអ្នកឯងទៅកាច់បំផាក់ចឹងនប៊ីថាយ៉ាងវ៉ាអ៊ីនតារកតហូលំយ៉ាសលអវជវ៉ាស្តោស៊ូប៊ីននីសាអ៊ីខៃរ៉ាហើយប្រសិនបើអ្នកឯងប្រឡែងអាចឹងជំនីនឹងអត់ព្រមកែទេអត់ព្រមពុតតម្រង់ទេវានឹងនៅតែកោងទៅរហូតដល់ដំណាក់កាលរបស់វាហើយលោកបានបន្ថែមថាចូលអ្នកទាំងអស់គ្នាណែផ្ដាំផ្ញើគ្នាអំពីរឿងស្ត្រីនេះឲ្យបានល្អល្អផងដែរអញ្ចឹងប្រសាសន៍របស់នប៊ីនេះគឺណែនាំសំខាន់ទៅលើបរិយាប្រៃនឹងឯងពីព្រោះក្នុងគ្រួសារនីមួយប្រៃប្រពន្ធគឺដឹងរៀងខ្លួនមិនអាចយករូបមន្តមួយដាក់ឲ្យដូចគ្នាបានទេឧទាហរណ៍ថារូបមន្តរបស់ប្តីតើតើនឹងរំលឹកប្រពន្ធរបស់ខ្លួនត្រូវតែដើររូបមន្តនេះតែមួយអត់ត្រូវទេអញ្ចឹងឲ្យបានជានប៊ីរំលឹកថាស្ត្រីនេះគឺចឹងកើតពីចឹងជំនីវាកោងចឹងមានន័យថាបើប្រពន្ធរបស់បុគ្គលកក៏ដឹងអំពីរបៀបរបបនៃការទំនាក់ទំនងប្រពន្ធរបស់គាត់បើបុគ្គលខក៏ដូចគ្នាដែរចឹងមានន័យថាបើសិនជាធៀបដើមនៃនប៊ីប្រៀបធៀបចឹងជំនីនេះបើសិនជាយើងប្រឹងពុតពេកបាក់តែបើយើងប្រឡែងវានឹងកាន់តែកោងអញ្ចឹងមានន័យថាបរិយាជាប្តីម្នាក់នេះត្រូវដឹងស្ថានភាពប្រពន្ធរបស់ខ្លួនថាតើត្រូវការយ៉ាងម៉េចរំលឹកយ៉ាងម៉េចពួកអ្នកខ្លះគឺគាត់ត្រូវការថ្នាក់ធ្នមរឿងយូរតិចទៅឃើញទេប៉ុន្តែអ្នកខ្លះអត់ទេថ្នាក់ធ្នមយូរអត់ចំណេញទេវាតលតែមានកម្រិតលក្ខណៈតន្តកម្មណាមួយឬក៏ភាសាណាមួយដើម្បីជាការសំឡុតឬក៏អីវាអាចហ្នឹងវាទៅតែមានហ្នឹងឯងប៉ុន្តែត្រូវចាំថាការសំឡុតឬក៏ការប្រើទ្រឹស្ដីណាមួយធ្ងន់ធ្ងរយ៉ាងណាក៏ដោយមិនត្រូវឈានដល់ការវាយតប់ឬក៏ធ្វើឲ្យស្នាមមុខស្នាមមាត់គួសារនេះនៅវិហាមដាច់ខាតតែខារនេះគឺអត់បានទេអញ្ចឹងចំណុចនេះគឺម្នាក់គឺដឹងរៀងខ្លួនមិនអាចនៅណាមួយដឹងរំលងពីបុគ្គលនេះទេបុគ្គលប្តីរៀងខ្លួននោះទេអញ្ចឹងហើយបានជាការដោះស្រាយមួយគឺយើងឃើញថាសម្រាប់គ្រួសារណាគ្រួសារណានឹងហើយដែលដឹង
យើងវើមកវិញទៀតថាតួនាទីរបស់ប្តីចំពោះប្រពន្ធប្រហែលជាមិនខុសពីអ្វីដែលឧស្ម័នមកលើកពីពូតួនាទីរបស់ប្រពន្ធចំពោះប្តីដែរប្តីនេះគឺយើងអ្នកខ្លះគាត់គិតថាគាត់មានតួនាទីជាអ្នករត់លុយអញ្ចឹងមានន័យថាឲ្យតែឲ្យលុយចង់ស្អីក៏គាត់អត់ជួយដែរក្នុងផ្ទះអានេះគឺជាកំហុសមួយបានជាយើងថាជាកំហុសដោយសារអីពុណ្ណវីរបស់យើងរស់សូត្រព្យាករណ៍របស់អល់ឡោះអត់អញ្ចឹងទេហើយយើងមើលព្យាករណ៍របស់អល់ឡោះជាអ្នកដែលដឹកនាំសាសនាជារស់សូត្ររបស់អល់ឡោះណាមិនធម្មតាទេប៉ុន្តែពេលខ្លះលោកដេកស្បែកជើងនៅខ្លួនឯងក៏មានជាមួយទស្សនៈរបស់គាត់ពេលដែលគេសួរស្ទីអសរ៉ាឌីអល់ឡោះថាថានប៊ីការងារខ្លះគាត់ថានប៊ីការងារផ្ទះហ្នឹងឯងបើសិនដល់ម៉ោង8យ៉ាងលោកទៅ8យ៉ាងអញ្ចឹងមានន័យថាយើងមើលគំរូទាំងអស់នេះទៅលើនប៊ីយើងហើយមានហេតុខ្លះទៀតណានប៊ីយើងបានបលែងលេងជាមួយប្រពន្ធរបស់គាត់ជារឿងធម្មតាបលែងលេងជាមួយប្រពន្ធរបស់គាត់ដូចពេលខ្លះគាត់ឲ្យប្រពន្ធគាត់រត់ទៅមុនទៅពេលខ្លះក៏រត់មកក្រោយមកហើយឈ្នះចាញ់នេះលេងសើចជាមួយគ្នាប្រៃប្រពន្ធណាលក្ខណៈហ្នឹងមានតែធ្វើម៉េចឲ្យបានបកកឲ្យទៅជារឿងសុភមង្គលកើតឡើងរហូតដល់ហេតុមួយយើងមើលស្ទីអសះឬក៏ប្រពន្ធរបស់គាត់ម្នាក់ក៏គាត់និយាយថាពេលដែលខ្ញុំមានរដូវស្ទីអសះពេលដែលខ្ញុំមានរដូវនេះខ្ញុំបានយកកែវទឹកនេះមកផឹកពេលដែលផឹកហើយអត់តន់អស់ទេខ្ញុំដាក់ចុះទៅវិញរស់សួរលោកឡោះទៅយកកែវទឹករបស់ខ្ញុំនេះមានសំដៅទៅលើប្រៃរបស់គាត់ណារស់សួរយកកែវទឹកមកវិញនេះលោកដាក់មាត់របស់គាត់នោះឲ្យចំនឹងអាកន្លែងមាត់ដែលខ្ញុំទឹមផឹកហើយមិនមែនឯងអញ្ចឹងមានន័យថាទង្វើរបស់ប្តីនេះគឺគ្រាន់តែប៉ុណ្្នឹងណាមានន័យសុភមង្គលវាកើតឡើងវាកើតឡើងសម្រាប់គ្រួសារបាត់ទៅហើយប៉ុន្តែហេតុអីបានជាអាគិសម័នដំណាក់កាលចុងក្រោយនេះមនុស្សតែងតែមានបញ្ហានឹងគ្នាដោយសារយើងភ្លេចមើលទៅលើគំរូរបស់រ៉ាស៊ូលុលឡាហិសឡាមដែលធ្វើជាមួយគ្រួសាររបស់គាត់អញ្ចឹងទាំងអស់នេះមានន័យថាប្រសិនបើយើងអាចធ្វើទៅបានណាគឺគ្រួសារជាប្តីនេះយើងកុំគិតថាខ្លួនមានតួនាទីធំណាស់ប្រធានក្រុមហ៊ុនទៅឬក៏អាចយើងនិយាយសាមញ្ញមួយថាឥឡូវឯសបោអាយដាមណាថាខ្ញុំអាយដាមទៅហើយតែឲ្យទៅជួយបោកខោអាវមិនកើតក្នុងផ្ទះយើងតារ៉ាស៊ូលវាធំយើងនឹង100ដងទៅទៀតហេតុអីបានលោកធ្វើកើតអញ្ចឹងប្រសិនបើចំណុចនេះយើងយកមកអនុវត្តណាអានឹងមានន័យថាសុភមង្គលរបស់យើងគឺកើតឡើងហើយវាត្រូវនឹងទ្រឹស្ដីថាបរិយាជាប្តីត្រូវតែស្វែងរកគ្រប់មធ្យោបាយដើម្បីឲ្យសុភមង្គលកើតឡើងនេះជាទួនាទីរបស់ប្តីខ្ញុំគិតថាខ្ញុំសូមចូលរួមប៉ុណ្ណេះបើសិនជាយើងគិតពីទួនាទីទាំងអស់គឺអត់មានពេលគ្រប់គ្រាន់ទេ